បាទហើយលោកតាមានឈ្មោះអីដែរលោកតាខ្ញុំហៅតែឆយបាទហើយនេះតន្ត្រីកបុរាណមួយហើយបន្តមកទៀតគឺថាចៅសុំសួរលោកតាថាតើលោកតាបំពេញកាតព្វកិច្ចក៏ដូចជាការកូននៅភ្ជូឡុងហ្នឹងប៉ុន្មានឆ្នាំហើយដែរលោកតាអឺខ្ញុំឡុងហ្នឹងខ្ញុំសូមជម្រាបបាទប្រាប់បងប្អូនបងតាមត្រង់យល់ឡុងហ្នឹងខ្ញុំទៅប្រជាថ្មីថ្មីយល់ទៅទៅបរិញ្ញាទៅព្រះឡុងឡុងហ្នឹងបាទហើយតើតន្ត្រីដែលលោកតាធ្លាប់តែប្រគំតើតន្ត្រីអីដែរលោកតាត្រូអូលោកតាត្រូនឹងហើយជាឧបករណ៍មួយរបស់ភ្លេងខ្មែរលោកតាណាបាទលោកតាគាត់ហើយពីមុនមកលោកតាធ្លាប់តែចូលរួមក៏ដូចជាការចូលរួមក្នុងកម្មវិធីតន្ត្រីក៏ដូចជាចូលរួមក្នុងក្រុមណាដែរណាលោកតាពីមុនមកក្រុមរះប្រទីបអរស្មីប្រទីបនឹងហើយជាក្រុមមួយដែលយើងធ្លាប់តែដឹងឮហើយនេះហើយជាតន្ត្រីកងបុរាណដែលគាត់ស្រឡាញ់នៅតន្ត្រីស្រឡាញ់នៅអ្វីដែលជាគេមរតកវប្បធម៌ប្រពៃណីខ្មែរហើយថ្ងៃនេះក៏ដូចជាមានវត្តមានក៏បានបញ្ចេញនៅស្នាដៃរបស់គាត់នៅក្នុងឱកាសនេះបែបហើយតោះនេះក៏ថាជាចុងក្រោយដែរក៏សូមមកលោកតាមានចំណាប់អារម្មណ៍ក៏ដូចជាការជួនពោយ៉ាងណាចំពោះវត្តមានរបស់ព្រះជគុណដែលជាប្រជាអធិការព្រះគូធម្មមានចាត់គ្រប់ប្រអងក៏ដូចជាពុទ្ធបរិស័ទពីគ្រប់ទិសទីគ្រប់បញ្ជួយមកចូលរួមនៅក្នុងឱកាសនេះបាទខ្ញុំក៏ព្រះរវីក្រៅអំពីខ្ញុំនឹងកាចេះដឹងនៅខ្វះខាតច្រើនបើសិនណាខ្ញុំតាវាចាហើយមានផ្លាំងផ្លាត់ដោយប្រការណាមួយសូមនិយាយតាមានមានបងប្អូនគ្រប់ផ្សងថាខ្ញុំកាន់តែពេលទៅខ្ញុំបាទផងបាត់អីខ្ញុំបាទណាត់ពីការកាយខ្វះការចេះដឹកច្រើនហើយតាអើយហើយប្រយ័ត្នទៀតគឺក្រុមនេះតតទៅខ្ញុំសូមសូមគោរពយាយលោកយាយលោកតាលោកមីលោកមីបងប្អូននៅទីជិតទីនៅទីឆាយបាទនិយាយមកនៅទីនេះខ្ញុំបាទសូមគោរពទាំងអស់សូមជូនហើយម្យ៉ាងទៀតសូមគោរពបងយប្រគុណនៅវត្តបាទបាទបាទសូមគោរពណាលោកមានខុសត្រូវតាមទឹកដីណាសូមខន្តីពេលទូខ្ញុំបាទតសម្បត្តិខ្ញុំណាទីការខ្វះខាតជាដូចច្រើនណាស់និយាយតាមបណ្ដៃជប់ដូចណាសូមខន្តីពេលទូខ្ញុំបាទបាទបាទលោកតាសូមអរតែអរគុណលោកតាជាច្រើនហើយដើម្បីបញ្ជាក់នៅអ្វីដែលជាគេដំណើរក៏ដូចជាលោកតាខំប្រឹងថែរក្សាព្រោះថាលោកតាមានការពិការផ្នែកផងដូច្នេះគួរអាណិតគួរមានសេចក្តីត្រេកអរយ៉ាងខ្លាំងចំពោះទឹកចិត្តរបស់លោកតាដែលស្រឡាញ់តន្ត្រីកខ្មែរដូច្នេះហើយលោកតាសូមលោកតាកូនកន្លះបត់កូនកន្លះបត់បាត់បត់ណាក៏បានដែរលោកតាពេញចិត្តបំផុតហើយលោកតាសូមមកកូនភ្យូឡុងសូមកន្លះបត់ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាផងលោកតា